ក្នុងវីដេអូនេះខ្ញុំចង់បង្ហាញឲ្យគ្នាថាទោះបីជាខ្ញុំប្រឹងផុសបែបណាក៏ដោយហើយតែក្រុមហ៊ុនគេចង់ចាប់គឺគេចាប់ហើយយ៉ាងមិនបាច់ថាអូផុសចេះទៅគេអត់ចាប់ផុសយកទៅគេអត់ចាប់ original ទៅគេអត់ចាប់យកវិគេទៅគេអត់ចាប់ វាមិនមែនជាបញ្ហាបែបហ្នឹងទេបើសិនជាគេចង់ចាប់ដូចយើង original ក៏គេចាប់ដែរដូចជាបាទខ្ញុំមកគ្រាប់នេះគឺខ្ញុំដាក់ original ប៉ុន្តែគេចាប់អាហ្នឹងណាវាអញ្ចឹងណាដល់ពេលអាវីដេអូខ្លះខ្ញុំយកពីគេមកផុសប៉ុន្តែវាអត់ចាប់ឬមួយក៏វាចាំតតែយើងស្នើទើបវាចេញ review content មកអាហ្នឹងយើងពិបាកដែរក្នុងការផុសវីដេអូបែបហ្នឹងក៏ទៅយើង ពិបាកក្នុងការយកលុយពីគេណាបើសិនណាជាងយកលុយពីគេស្រួលស្រួលអាហ្នឹងគេធ្វើគ្រប់គ្នាហើយអញ្ចឹងបានជាសវអ្នកដែលគាត់បោះបង់ទៅលើផ្នែក social media ឬគេហៅថា content creator ហ្នឹងច្រើនហើយឥឡូវផ្ទុះអីណាមករឿង 300K view ចំពោះ Facebook ណាហើយយ៉ាងពួកគាត់ឃើញសំហុកមែនតើក្នុងការបង្កើត នៅមេតិកាផ្សេងផ្សេងដែលតាក់ទងទៅនឹងចំណងចំណូលចិត្តរបស់គាត់ណាយើងឃើញគាត់បង្កើតច្រើនហើយអ្នកខ្លះហ្នឹងក៏បានគ្រប់កុកការទៅហើយអ្នកខ្លះហ្នឹងក៏អត់ទាន់គ្រប់កុកការហើយអ្នកខ្លះទៀតក៏ឃើញដាច់ account ទៅវិញទៅយ៉ាងបានថាយើងកំហងយកលុយពីលើមេឃប៉ុន្តែយើងមិនចេះតែយកបានងាយងាយដូចអ្វីដែលយើងគិតទេបើសិនអញ្ចឹង អូយមិនខ្វះអ្នកធ្វើទេណោះគ្នាគេឈប់ធ្វើការឲ្យគេឈប់អីអស់ហើយដើម្បីមកលុយពី Facebook រកលុយពី YouTube ពីព្រោះថា AI ខ្លះធ្វើមកអូយអែមែនតើដូចជា1000 2000ដុល្លារអីចឹងណាតែធៀបពិតអ្នកនរគ្នាអើយតោះតែយើងធ្លាប់អឺហៅតាមនឹងមែនតើដូចជា 1K ពេលខ្លះទៅបានមួយសេនហើយពេលខ្លះទៅគឺអត់បានតែម្ដងសម្រាប់ 1K យើងផុសខុសគោលការណ៍គេទៅទោះយើងបាន 1K ក៏វាអត់បានមួយសេនដែរដល់តែយើងបោះផុសត្រូវទៅទៅ600 view ឬក៏700 view អី900 view ឯបានមួយសេន2សេនអីចឹងទៅតែបើយើងផុសគោលការណ៍ទោះ 1K 2K ក៏អត់ចង់នឹងបានមួយសេនហ្នឹងបានតឹងតឹងអញ្ចឹងថា Facebook របស់ខ្ញុំហ្នឹងគឺខ្ញុំអឺខានផុសឬក៏ផុសដែរប៉ុន្តែវាអត់ឡើងលុយខ្ញុំគាត់ទុកចោលឡើង2ខែដែរហើយដោយសារតែយើងផុសវាអត់ឡើងលុយសោះដោយសារ view របស់យើងវាបានថោកពេកដូចខ្ញុំប្រាប់ថាបើខ្ញុំបានឡើងមួយ M ជាងប៉ុន្តែអឺចំពោះលុយបានតែ70ប្រហែលសេហ្នឹងអត់ដល់1រៀលហ្នឹងមួយ M ខ្ញុំ view ប៉ុណ្ណឹងគឺយើងគួរតែផុសទៀតអត់ដោយសារតែយើងថាទៅវាតែត្រូវតែផុសហ្នឹងហើយដោយសារយើងស្រឡាញ់ខាងដែរអញ្ចឹងណាប៉ុន្តែបើស្អីឲ្យដល់ក្តីសង្ឃឹមទៅលើវាពេកវាក៏អត់កើតដែរធ្វើ content ហើយលេងភ្លេចការងារផ្ទាល់ខ្លួនដាច់ខែហ្នឹងមីបើមិនមីក៏សៀងដែរមានរឿងច្រើនណាស់ដែលតាក់ទងទៅនឹង social media ហើយនឹងអ្វីដែលគេបង្ហាញវាខុសពីអ្វីដែលឃើញការពិតគេបង្ហាញមកយើងគេបានលុយច្រើនច្រើនក្នុងមួយខែមួយខែគេបានច្រើនមែនតើប៉ុន្តែនៅពីក្រោយមួយខែហ្នឹងគឺគេខំណាស់អ្នកដែលខាងផលិតមេតិកាផ្សេងផ្សេងណាតែខ្ញុំខំដែរតែអត់ដែលបានអីសោះបើគិតជាឆ្នាំវិញឡើងរាប់ឆ្នាំហើយអត់ដែលបានលុយចាយពី Facebook ពី YouTube ទេប៉ុន្តែធ្វើទាំងអស់ចូលចិត្តធ្វើហើយយ៉ាងទោះបានមិនបានក៏ត្រូវតែធ្វើដែរកុំឲ្យអ្វីដែលយើងស្រឡាញ់ហើយយើងអត់បានធ្វើវាខ្លាចហួសពេលអឺយើងនិយាយបើកវងកញ្ចក់ទៅខាងដើមបន្តិចចុះខ្ញុំឃើញបងប្អូនយើងឥឡូវគឺគាត់សំហុកមែនទែនទៅលើការធ្វើវីដេអូផុសនៅក្នុង Facebook ហ្នឹងឃើញច្រើនមែនទែនឡើងអូសទៅណាក៏ឃើញដែរណាឃើញឡើងមកកណោយើងក៏ជូនពរអ្នកនរគ្នាបានជោគជ័យនៅក្នុងវិស័យ MMO ហ្នឹងទាំងដៃចាស់ដៃថ្មីខ្ញុំ។ ថាដៃចាស់ក៏មិនត្រូវថាដៃថ្មីក៏មិនត្រូវដែរព្រោះថាធ្វើឡើងរាប់ឆ្នាំហើយអត់ដែលបានលុយមកពីគេមិនស្គាល់ឬក៏គេមិនមើលអានឹងខ្ញុំអត់ដឹងដែរតែក៏ខ្ញុំធ្វើចិត្តតែធ្វើទៅដើម្បីពេញក្តីសម័យខ្លួនឯងហើយបើសិនអ្នកគ្នាមានក្តីសម័យឲ្យធ្វើទៅបានមិនបានចាំគិតទៀតតែបើសិនជាយើងប្រឹងធ្វើនឹងបានហើយកុំធ្វើចោលធ្វើចោលធ្វើតាមតែនឹកឃើញវាអត់បានទេហ្នឹងហើយកុំឲ្យវីដេអូនឹងវែងពេកកុំឲ្យគ្នាធុញអញ្ចឹងក៏សូមបញ្ចប់ត្រឹមហ្នឹងចុះ។